បាទប្រិមត្តទស្សនជនជាទីគោរពបាទការប្រកួតបាទជម្រុះ FIFA World Cup 2022នៅកាតាបាននឹងកំពុងតែធ្វើនៅតាមបណ្ដាទ្វីបផ្សេងៗមួយចំនួនហើយដូចជានៅក្នុងទ្វីបអាស៊ីរបស់យើងកម្ពុជាក៏បានប្រកួតច្រើនប្រកួតហើយដែរមុនពេលត្រូវបានផ្អាកការប្រកួតដោយសារតែ COVID-19 ហើយលើកទៅធ្វើនៅឆ្នាំ2021សម្រាប់ការប្រកួតដែលនៅសល់បាទនៅឡាទីនថ្មីថ្មីហ្នឹងក៏មានការប្រកួតជាច្រើនប្រកួតរួចហើយដែរបាទប៉ុន្តែសម្រាប់ទ្វីបអឺរ៉ុបវិញបាទមិនទាន់ប្រកួតនៅឡើយទេបាទវគ្គជម្រុះ FIFA World Cup បាទ2022សម្រាប់ទ្វីបអឺរ៉ុបបាទនឹងធ្វើបាទពីខែមីនា2021ដល់ខែមីនា2022បាទហើយយប់នេះបាទយប់ថ្ងៃទី7ខែធ្នូឆ្នាំ2020នេះនឹងមានការចាប់ឆ្នោតបែងចែកពូលបាទសម្រាប់ជម្រុះអញ្ចឹងរឿងរ៉ាវដែលគូដឹងខ្ញុំបាទសូមបង្ហាញជូនបាទពាក់ព័ន្ធទៅនឹងការត្រៀមលក្ខណៈដើម្បីចាប់ឆ្នោតបែងចែកពូលវគ្គជម្រុះ FIFA World Cup 2022សម្រាប់ទ្វីបអឺរ៉ុបបាទទ្វីបអឺរ៉ុបដែលបាន13កៅអីបាទនៅក្នុង Quota World Cup 32ក្រុមចុងក្រោយបាទការចាប់ឆ្នោតនឹងធ្វើនៅយប់នេះបាទនៅក្នុងប្រទេសស្វីសបាទនៅ Zurich បាទហើយពុំមានតំណាងពីសហព័ន្ធនីមួយៗចូលរួមទេបាទដោយសារតែ COVID-19 ហើយម៉ោងដែលពួកគេធ្វើនោះគឺម៉ោង6ល្ងាចនៅ Zurich ប្រទេសស្វីសត្រូវនឹងម៉ោង12យប់កាលអាត្រានៅកម្ពុជាតែម្ដងបាទហើយនេះគឺជាលើកដំបូងដែរដែលបារាំងស្ថិតនៅក្នុងផតទី1បាទនៅក្នុងកឡទី1ដែលជាកឡក្រុមមានចំណាត់ថ្នាក់បាទខ្ពស់ជាងគេបំផុតបាទបន្ទាប់ពីបារាំងបានអខានអរិយៈពេល12ឆ្នាំបាទបារាំងនឹងបាទត្រូវបានចាប់បាទចូលនៅក្នុងបាទពូលបាទជាមួយនឹងក្រុមដតីទៀតជាច្រើនដោយដែលប្រិមិត្តបានឃើញនេះអញ្ចឹងបាទខ្ញុំបាទសូមជំរាបជូនថានៅក្នុងកឡទី1មានក្រុមខ្លាំងខ្លាំងដែលមានចំណាត់ថ្នាក់ល្អជាងគេបាទដូចជា Belgium បាទបារាំងបាទអង់គ្លេសប៉ូទុយហ្គាល់អេស្ប៉ាញអ៊ីតាលីក្រូអាតបាទដាណឺម៉ាកអាល្លឺម៉ង់ហូឡង់បាទស្វីសនៅក្នុងកឡទី2បាទវែលប៉ូឡូញស៊ុយអែតអូទ្រីសអ៊ុយក្រែនសេបទូគីបាទរូម៉ានីបាទស្លូវ៉ាគីស្ថិតនៅក្នុងកឡទី2ជាមួយគ្នាដែរនៅកឡទី3ហុងគ្រីបាទរុស្ស៊ីសាធារណរដ្ឋអ៊ីកឡង់សាធារណរដ្ឋឆែកណ័រវេអ៊ីកឡង់កាំងជើងបាទអ៊ីស្លង់ស្កុតឡែនក្រិចហ្វាំងឡង់ហើយកឡទី4មានដូចជាបូស្នីអែនហឺសេហ្គូវីណាបាទស្លូវ៉ានីម៉ុងតេណេហ្គ្រូបាទបាទម៉ាសេតវ៉ាន់ខាងជើងឬក៏ម៉ាសេដូនីខាងជើងហ្នឹងបាទតាមសៀងបារាំងបាទដែលបកប្រែដោយបាទអ្នកជំនាញអសរសាស្ត្រខ្មែរបាទគឺម៉ាសេតវ៉ាន់ខាងជើងអាល់បានីប៊ុលហ្គារីអ៊ីស្រាអែលបេឡារុសសូជីបាទលុចសម្បួរស្ថិតនៅក្នុងកឡទី4កឡទី5មានអានអាមេនីបាទស៊ីបដែលអង់គ្លេសហ្វាយប្រូសហ្នឹងបាទកាហ្វារ៉ូបាអាសៃបៃចង់អេស្តូនីកាហ្សាក់ស្ថានបាកូសូវូលីទុយានីលេតវៀបាអង់ដូរ៉ាបាទហើយក្រឡទី6ហ្នឹងមានម៉ាល់តាបាម៉ូលដូវាលិចទិនស្ទែនស៊ីលបាល់តាបាហើយសាំងម៉ារាំងបាតាមការបកប្រែជាសៀងបារាំងនោះបាហើយជាអង់គ្លេសហ្នឹងគឺសានម៉ារីណូបាទនៅក្នុងកឡទាំងអស់នេះបាទក្រុមដែលនៅក្នុងកឡជាមួយគ្នានឹងមិនត្រូវបានចាប់ឆ្នោតក្នុងពូលជាមួយគ្នាទេនៅពេលវគ្គជម្រុះចាប់ដើមសរុបទាំងអស់ទៅនៅអឺរ៉ុបមានក្រុមជម្រុះជាតិ55បាទដែលចូលរួមប្រកួតប្រជែងអញ្ចឹងក្រុមទាំងអស់នៅត្រូវបានបែងចែកចេញជា10ពូលបាទ10ពូលពូលចំនួន5នឹងមាន5ក្រុមហើយពូលចំនួន5ទៀតនឹងមាន6ក្រុមបាទព្រោះថាមានតែ55ឯងអញ្ចឹងបើដាក់6ក្រុមទាំងអស់ក៏អត់គ្រប់ដែរតរតែ60ក្រុមអញ្ចឹងមានតែ55ក្រុមខ្លះបាទនឹងមានតែមួយពូល5ក្រុមទេហើយនឹងពូលផ្សេងទៀតបាទនឹងមាន6ក្រុមក្នុងមួយពូលនៅក្នុងចំណោមពូល A ដល់ពូល E មាន5ក្រុមដល់ពេលពូល F ដល់ពូល J មាន6ក្រុមបាទហើយការ
ចាប់ដើម្បីដាក់នៅក្នុងពូលសម្រាប់វគ្គជម្រុះ FIFA World Cup 2022នៅកាតាហ្នឹងបាទសម្រាប់ក្រុមដែលបានឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រ UEFA Nations League បាទ2020-2021មានដូចជាបារាំងបាទដូចជាអ៊ីតាលីអេស្ប៉ាញបែលហ្សិក4ក្រុមហ្នឹងនឹងស្ថិតនៅក្នុងពូលដែលមាន5ក្រុមបាទអញ្ចឹង A B C D E ហ្នឹងគឺមាន4ហើយដែលនឹងមានបារាំងមានអេស្ប៉ាញមានបែលហ្សិកមានអ៊ីតាលីបាទមកពូលម្នាក់មកពូលម្នាក់សម្រាប់ក្រុមខ្លាំងទាំង4ហ្នឹងអញ្ចឹងក្រុមដែលអាចមានលទ្ធភាពបាទនៅក្នុងពូលដែលមានតែ5ក្រុមហ្នឹងគឺក្រុមផ្សេងទៀតនៅក្នុងពូលដែលជាផតទី1បាទផតទី1នឹងមានឱកាសស្ថិតនៅក្នុងមកពូលទៀតដែលមានតែ5ក្រុមដែរការធ្វើបែបនេះដើម្បីផ្ដល់ប្រៀបបាទផ្ដល់ជារង្វាន់ដល់ក្រុមដែលបានប្រឹងប្រែងល្អនៅក្នុងពាន UEFA Nations League បាទប៉ះសិនបើពូលដែលមាន6ក្រុមត្រូវមានការប្រកួតប្រជែងច្រើនហើយប្រកួតច្រើនប្រកួតបាទនឿយហត់ច្រើនបាទអញ្ចឹងពូលដែលមាន6ក្រុមហ្នឹងនឹងបញ្ចូលបន្ថែមក្រុមដែលមានចំណាត់ថ្នាក់ទាបទាបជាងគេនៅក្នុងផតទី6នៅក្នុងកឡទី6បាទមានដូចជាម៉ាល់តាមុលដូវាលិចទិនស្ទែនស៊ីលបាល់តាសាំងម៉ារាំងអីជាដើមហ្នឹងបាទហើយក្នុងចំណោមក្រុមទាំងអស់ហ្នឹងនៅពេលដែលប្រកួតជម្រុះគ្នាទៅបាទក្រុមណាលេខ1នៅក្នុងពូលទាំង10ហ្នឹងនឹងបានកៅអីនៅវគ្គ32ក្រុមចុងក្រោយនៅកាតាបាទអញ្ចឹងមានន័យថានៅសល់3ទៀតព្រោះរាប់បានដល់3កៅអី3កៅអីដែលនៅសល់គេយកក្រុមលេខ2នៃវគ្គជម្រុះតាមពូលទាំង10ហ្នឹងបូករួមជាមួយនឹង2ក្រុមទៀតដែលមានចំណាត់ថ្នាក់ល្អជាងគេនៅក្នុងពាន UEFA Nations League បាទអញ្ចឹងនៅពេលដែលយក2 UEFA Nations League មកបូកជាមួយនឹងក្រុមលេខ2ទាំង10ហ្នឹងបាន12ក្រុមដើម្បីប្រជែងយក3កៅអីបាទនៅពេលនោះគេនឹងបែងចែកក្រុមទាំង12ហ្នឹងជា3ផ្នែកផ្សេងគ្នាទៀតមួយផ្នែកមាន4អញ្ចឹងគេនឹងប្រកួតគ្នាខ្វែងហើយផ្ដាច់ព្រាត់ខ្វែងហើយផ្ដាច់ព្រាត់ហើយជើងឯកប្រចាំមួយប្លុកដែលគេបែងចែកជា3ហ្នឹងនឹងបាន3កៅអីចុងក្រោយដែលនៅសល់ហើយក្រុម2ដែលយកចេញពី UEFA Nations League 2020-2021ហ្នឹងមកគឺគេយកក្រុមដែលមានចំណាត់ថ្នាក់ល្អជាងគេចំនួន2ក្រុមប៉ុន្តែបើក្នុងករណីក្រុមចំណាត់ថ្នាក់ល្អជាងគេ2ដែលត្រូវទទួលបានកៅអីមកប្រកួត Playoff យកកូតាទៅលេង World Cup នៅកាតាហ្នឹងជាក្រុមដែលជម្រុះជាប់រួចទៅហើយមានន័យថាលេខ1ឬក៏លេខ2ក្នុងពូលនៃវគ្គជម្រុះ FIFA World Cup រួចហើយគេនឹងរុញកៅអីនឹងទម្លាក់បន្តដល់ក្រុមដែលមានសមត្ថៈល្អជាងគេបំផុតបន្ទាប់នៅក្នុងពាន Nation League ដែល2ក្រុមនឹងអត់ជាប់លេខ1លេខ2ក្នុងវគ្គជម្រុះ FIFA World Cup ជាប្រពៃណីនៅអឺរ៉ុបនឹងទេបាទនេះគឺជាចំណុចដែលគួរយល់អំពីវគ្គជម្រុះ FIFA World Cup 2022ប្រចាំទ្វីបអឺរ៉ុបបាទវគ្គជម្រុះនឹងគឺនឹងធ្វើឡើងបាទចាប់ពីខែមីនា2021ដល់ខែមីនា2022បាទការប្រកួតចុងក្រោយនៅកាតាវិញបាទនៅក្នុងឆ្នាំ2022ខាងមុខហ្នឹងមានរយៈពេល28ថ្ងៃបាទគឺពីថ្ងៃទី21វិច្ឆិកាដល់ថ្ងៃទី18ខែធ្នូឆ្នាំ2022ដែលកាតាធ្វើជាម្ចាស់ផ្ទះនឹងជាការត្រឡប់មកវិញនៅទ្វីបអាស៊ីជាថ្មីនៃព្រឹត្តិការណ៍ FIFA World Cup បន្ទាប់ពីអាខានរយៈពេល20ឆ្នាំបាទគឺបន្ទាប់ពីព្រឹត្តិការណ៍ FIFA World Cup 2002នៅកូរ៉េជប៉ុនបាទ